ជំរាបសួរបាទខ្ញុំគឺវិភូថ្ងៃនេះគឺវិភូគូរូសាកវត្តអស់ហើយវិភូក៏ខ្ញុំទៅលេងសាកវត្តនៅសៀមរាបក៏បានទៅកៅអូនចូលចិត្តគូរូសាកវត្តក៏បើអូនគូសាកវត្តដល់ផ្ទះខ្ញុំចូលចិត្តគូសាកវត្តណាស់គឺសាកវត្តមើលទៅគឺអាបិញទេនៅជាជនខ្មែរយើងជាជនខ្មែរយើងគឺសង់ទៅជាផ្សារអីសេងដូចជាសង់ផ្សារតាមនធំកវត្តអីផ្សេងៗទៅយើងគឺចូលចិត្តទាំងអស់ផ្សារសាកវត្តគឺមានពួររហូតដល់65ម៉ែត្រគឺសាកវត្តនឹងគឺសាកវត្តនឹងគឺដាក់ចូលខ្លួនប្រាស់ទឹកមកគឺអានមកគឺមានដូចជាបណ្ណាល័យភាជោដូចជាអីផ្សេងនៅលើសាកវត្តចៅសាកវត្តគឺប៉ោះខ្មែរខ្មែរយើងគឺកែសង្ការពីយូរណាស់ហើយសង្កែដប់មកច្រើនណាស់តាអស់គ្នាកាលនេះទៅលេងសាកវត្តក៏ដូចអស់គ្នាដែរដូចជាខ្ញុំទៅលេងសាកវត្តគឺសប្បាយណាស់គឺអាចដល់កបងអូនអស់គ្នាសូមចាប់ប៉ុណ្ណឹងចុះគឺមើលរូបគាត់នេះបានកែនេះកែសូមចាប់ប៉ុណ្ណឹងសោះបាយបាយអស់គ្នា។